តើលោកអនុទានជនបង្ករឿងជនបង្កចំនួនបាទក្នុងការឆ្លោះគ្នានៅក្នុងប្រទេសកម្ពុជានិងថៃហ្នឹងបាទបាននិយាយអ្វីខ្លះក្នុងយុទ្ធនាការបោះឆ្នោតតើប្រទេសអ៊ីរ៉ង់និងសហរដ្ឋអាមេរិកនឹងឈានទៅរកការចរចាគ្នាដែរឬអត់ហើយចំណែកចិនវិញគឺនឹងមានការរង្គោះរង្គើបាទផ្ទៃក្នុងដែរទេបងប្អូនបាទនៅក្នុងបច្ចុប្បន្នភាពនេះបាទហើយចំណែកឯអ៊ុយក្រែននិងរុស្ស៊ីវិញបងប្អូនយល់យ៉ាងដូចម្តេចដែរបងប្អូនបាទចំពោះការចរចាលើកទី1លើកទី2បានបញ្ចប់ហើយនឹងឈានទៅរកការចរចាលើកទី3បាទអញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនទាំងអស់គ្នាអំពីបញ្ហាទាំងប៉ុន្មានហ្នឹងបាទជាការចែករំលែកធម្មតារបស់ខ្ញុំទេបងប្អូនបាទខ្ញុំមិនជាមានចំណេះដឹងពងពោះអីខ្លាំងប៉ុន្មានទេបើសិនជាបងប្អូនពេញចិត្តបងប្អូនក៏ជួយ like ជួយ share ជួយ follow បាទជួយ subscribe បងប្អូនណាបាទជួយផងបាទហើយខ្ញុំនឹងពំនាំយកនៅចំណេះដឹងទូទៅបាទពាក់ព័ន្ធទៅនឹងពិភពលោកទាំងមូលក៏ដូចជានៅក្នុងប្រទេសកម្ពុជាផងដែរក៏ដូចជាផ្លូវលោកនិងផ្លូវធម៌បាទអ្វីដែលខ្ញុំចេះតិចតួចសម្រាប់បងប្អូនទាំងអស់គ្នាបាទបងប្អូនដឹងហើយថាប្រទេសកម្ពុជាយើងបាទគឺត្រូវការតែសុខសន្តិភាពត្រូវការសេចក្តីសុខនិងបាទសន្តិភាពតែប៉ុណ្ណោះហើយប្រទេសថៃគឺតែងតែយកបាទរឿងប្រទេសកម្ពុជាយកទៅធ្វើនយោបាយក្នុងការបោះឆ្នោតផ្សេងបាទអញ្ចឹងយើងអត់មានចង់ឲ្យគេសរសើរយើងទេប៉ុន្តែនៅក្នុងការយុទ្ធនាការបោះឆ្នោតនៅពេលដែលគេចោទសួរបេក្ខជននីមួយៗនៅក្នុងបាទមេបកនីមួយៗនៅក្នុងប្រទេសថៃនោះគឺគេតែងតែឆ្លើយចេះឆ្លើយចុះហើយខ្ញុំជឿថាមេដឹកនាំថៃទាំងអស់តិចតួចណាស់ដែលបងប្អូនដែលគិតថាដែលចង់ចរចានិយាយស្រួលរួលគ្នានិយាយត្រឹមត្រូវមួយគ្នាណាបាទគឺភាគច្រើនគឺនិយាយយកតែល្អបាទដូចអនុទានដែលជាបេក្ខជនឥឡូវឡើងដល់លេខ2ហើយបងប្អូនលេខ2លេខ3បាទภูมิใจไทยហើយនឹងភឿថៃគណៈបកពីរហ្នឹងគឺលេខ2លេខ3លេខ2លេខ3បាទតសសងគ្នាហ្នឹងបាទហើយតែចំណែកឯទី1គឺគណៈបកប្រជាជនថៃបាទនឹងជាប់លេខ1ចំណាត់ថ្នាក់លើហើយបាទ30%ជាងហើយណាបងប្អូនណាបាទអញ្ចឹងថ្ងៃបោះឆ្នោតនៅថ្ងៃខាងមុខចិត្តមកដល់ហើយថ្ងៃ8យើងរងចាំមើលតើគណៈបកណាដែលនឹងជាប់ឆ្នោតហើយនឹងគោលនយោបាយនៅក្នុងការចរចាសន្តិភាពជាមួយប្រទេសកម្ពុជាយ៉ាងម៉េចយើងក៏មិនដឹងដែរប៉ុន្តែប្រទេសកម្ពុជាយើងតាក់ដឹកនាំយើងប្រជាជនយើងគឺត្រូវការតែសន្តិភាពទេអត់មានត្រូវការចំនួនជាមួយនឹងប្រជាជននិងប្រទេសណាទេបាទប៉ុន្តែលោកអនុទាននេះគឺគាត់លើកឡើងគាត់យល់ល្អខ្លួនគាត់និយាយថាដូចជាគាត់នឹងជន់រងគ្រោះប្រទេសក្នុងគាត់ថាគាត់ចង់តែបានសុខស្រួលទេប៉ុន្តែសម្ដីរបស់គាត់គឺចាក់ដោតសម្ដីរបស់គាត់គឺបង្ករឿងតែម្ដងបាទនៅក្នុងយុទ្ធនាការបោះឆ្នោតនៅក្នុងប្រទេសថៃហ្នឹងដែលខ្ញុំមើលឃើញការដែលគាត់និយាយហ្នឹងគឺនិយាយមកយកល្អខ្លួនឯងនិយាយមកគឺដើម្បីថាខ្លួនឯងពាំងទ្រូងថាខ្លួនឯងអស្ចារ្យបាទណាគ្រប់បែបយ៉ាងបាទអញ្ចឹងបងប្អូនធ្វើការតាមដានដល់ទៀតហើយខ្ញុំមិនបាននិយាយវែងទេព្រោះបងប្អូនបាទគឺពេលវេលារបស់ខ្ញុំខ្លីនៅក្នុងនីតិក្នុងការដែលខ្ញុំចែករំលែកនេះព្រោះមានព័ត៌មានច្រើនក្នុងដៃបាទឥឡូវខ្ញុំចូលដល់មួយទៀតពីប្រទេសចិននៅក្នុងប្រទេសចិនបងប្អូនគឺមានភាពច្របូកច្របល់នៅក្នុងគេហៅថាកម្មាភិបាលជាន់ខ្ពស់នៅក្នុងប្រភពថ្នាក់ដឹកនាំជាន់ខ្ពស់របស់ប្រទេសចិនណាបងប្អូនបាទគឺមានការនិយាយរួមទៅគឺបន្ទាបបន្ទុកចិត្តគ្នាធម្មតាយើងខ្លាចអ្នកនេះធ្វើឃាតនេះឬក៏នេះទម្លាក់តំណែងនេះអញ្ចឹងភាពបន្ទុកចិត្តគ្នានៅក្នុងជួរកម្មាភិបាលជាន់ខ្ពស់របស់ប្រទេសចិនបាទឥឡូវដកតិចទីអស់ហើយបងប្អូនបាទឬនៅក្នុងព័ត៌មាននៃប្រទេសចិនហ្នឹងគឺនៅសល់តែម្នាក់ទេអញ្ចឹងមេដឹកនាំជាន់ខ្ពស់អ្នកដែលតស៊ូតាមឡើងគឺលោកស៊ីស៊ីពីងហ្នឹងគឺគាត់ដកអស់ហើយគាត់ដកមានសល់ទេដកដូចស្ពៃអញ្ចឹងបងប្អូនបាទអញ្ចឹងនៅប្រទេសចិនយើងមានតែរងចាំមើលបន្តទៀតហើយចំណែកឯបាទអ៊ុយក្រែននិងសហរដ្ឋអាមេរិកអ៊ុយក្រែននិងប្រទេសរុស្ស៊ីវិញបាទហើយបងប្អូនដឹងហើយបន្ទាប់ពីការចរចា2លើកហើយឥឡូវនេះនឹងឈានចូលដល់លើកទី3បាទនៅថ្ងៃសុក្រនេះហើយគឺនៅប្រទេសបាទអារ៉ាប់រួមបាទបងប្អូនណាហើយយើងរងចាំមើលហើយ
អាណិតអ៊ុយក្រែនដែរមិនដឹងធ្វើយើងធ្វើបាច់បុកប្រទេសយើងទុនខ្សោយដែរអញ្ចឹងណាអ៊ុយក្រែនគឺត្រូវបានរុស្ស៊ីគាត់ចង់បានទឹកដីរបស់គាត់គឺទឹកដីដុនបាសទាមទារទឹកដីដុនបាសយល់ទៅ20%បងប្អូន20%នៃទឹកដីអ៊ុយក្រែនត្រូវបានរុស្ស៊ីកាន់កាប់ហើយណាអញ្ចឹងបើបន្តទៅមុខទៀតមានសង្គ្រាមតទៅមុខទៀតរុស្ស៊ីវាយយកអស់អញ្ចឹងណាអញ្ចឹងមានការតចរចាឲ្យបើតាំងពីមុនមកបើយើងអស់តិចតួចវាល្មមមកតែមនុស្សយើងវាអត់សុខចិត្តទេបងប្អូនបាទអញ្ចឹងការចរចាហ្នឹងគឺ3ចំណុចដែលឲ្យអ៊ុយក្រែននឹងត្រូវតែទទួលយកតែម្ដងគឺកាត់ទឹកដីដុនបាសឲ្យបាទទី1បងប្អូនគេឈឺចាប់ទេបងប្អូនដីរបស់ខ្លួនឯងគេកាត់ឲ្យគេបាទហើយទី2គឺអត់ឲ្យមានតបច្រើនដាក់តបច្រើនណាប្រទេសខ្លួនឯងគេអ្នកកំណត់មកយើងមានតបច្រើនវិញទេរុស្ស៊ីខ្លាចសន្តិសុខរបស់ខ្លួនអញ្ចឹងខ្លាចអ៊ុយក្រែនតដៃអញ្ចឹងណាហើយទី3មកឲ្យអ៊ុយក្រែននឹងចូល NATO អញ្ចឹងទៅហើយប្រទេសរបស់គេចូលបញ្ចូលរឿងរបស់គេអញ្ចឹងប៉ុន្តែគេថាខ្លាចបញ្ហាសន្តិសុខអញ្ចឹងចូល NATO អញ្ចឹងទៅអាងចុះបង្ករឿងរុស្ស៊ីអញ្ចឹងណាបាទហ្នឹងជាហេតុផលរបស់គេទេបងប្អូនបាទឥឡូវនេះយើងចូលមើលប្រទេសអាមេរិកជាមួយអ៊ុយក្រែនហើយយើងដឹងហើយអាមេរិកអ៊ុយក្រែនហ្នឹងគឺអាមេរិកជាមួយនឹងអ៊ីរ៉ង់បងប្អូនច្រឡំអ៊ុយក្រែនយើងមើលអាមេរិកនិងអ៊ីរ៉ង់ហ្នឹងគឺក៏ប្រទាញប្រទង់នេះខ្លាំងអាមេរិកគ្រាន់តែរោវាយអ៊ីរ៉ង់នេះចង់បាទយើងមើលឃើញថាទំនងតែវាយអើយប៉ុន្តែឥឡូវមិនទាន់បានវាយទេបងប្អូនព្រោះអីការធ្វើសង្គ្រាមការវាយប្រទេសណាមួយមិនមែនងាយស្រួលដូចទៅចាប់បាទថ្នាក់ដឹកនាំប្រទេសវេណេស៊ុយឡាណាបងប្អូនប្រទេសអ៊ីរ៉ង់បាទខ្លាំងដែរមានសភាវុធគ្រប់គ្រាន់ហើយជាប្រទេសមួយដែលមានគេហៅថាភូមិសាស្ត្រទីតាំងភូមិសាស្ត្រល្អអញ្ចឹងងាយបងប្អូនងាយធ្វើប្រទេសអ៊ីរ៉ង់ដែរអញ្ចឹងខ្លាចសង្គ្រាមលោកខ្លាចអីចឹងណាបងប្អូនប៉ុន្តែឥឡូវនេះយើងឃើញថាបន្ទាប់ពីការកិច្ចចរចាដែលអាមេរិកដាក់ឲ្យមានការចរចាហ្នឹងរងមិនធ្វើតាមទេបាទដោយសារថាគិតថាមិនស្មើមុខស្មើមាត់អញ្ចឹងគិតថាអាមេរិកនឹងគៀបសង្កត់ពេកគាត់មិនចូលចិត្តអាណាកម្រិតកំហែងគៀបសង្កត់អញ្ចឹងណាដាក់លក្ខខណ្ឌអញអីក៏ចូលចិត្តលក្ខខណ្ឌ3ហ្នឹងក៏អត់ចូលចិត្តបាទលក្ខខណ្ឌណាបាទឥឡូវនេះគឺថ្ងៃសុក្រនាំនេះចូលចរចាថ្ងៃសុក្រនឹងឯងបាទណាថ្ងៃសុក្រនឹងមានការចរចាបាទអញ្ចឹងយើងសង្ឃឹមថាការចរចាបានសម្រេចចុះបងប្អូនមិនចង់ឲ្យមានសង្គ្រាមនេះការសង្គ្រាមវាបាត់បង់ខ្ទេចខ្ទីហេដ្ឋារចនាសម្ព័ន្ធហើយនឹងនិយាយអស់ទៅគឺវាធ្វើឲ្យប្រទេសជាតិបាត់បង់សេដ្ឋកិច្ចនិងមានជីវិតសត្វស្លាប់អញ្ចឹងវាអត់ប្រយោជន៍ទេបងប្អូនបាទអញ្ចឹងយើងមានរងចាំមើលតទៀតបងប្អូនបាទទាំងអស់គ្នាបាទអរគុណ